រូវបានទទួលស្គាល់ដោយក្រសួងសុខាភិបាលធានាថាសម្រាប់ពិតជាស្រស់ស្អាតក្រោយពីបានប្រើប្រាស់មីស្ទីនប្រដាល់គុណខ្មែរបាត់ភ្នែកទឹកទី1បាទទស្សនិកជនរត់ដកឃើញគូទី1បាទកំភ្លេចបាទសូមជម្រាបសួរដល់ទស្សនិកជនទាំងអស់ដែលកំពុងតាមដានទស្សនានៅក្នុងសង្វៀនគុណខ្មែររបស់សានីទទួលប្រយោជន៍ពិសេសនៅក្នុងសង្វៀនខារ៉ាបាវថ្ងៃនេះប្លែកបាទថ្ងៃនេះគឺការប្រកួតរបស់យើងគឺខ្សែក្រវ៉ាត់គឺវាក់ពាក់កណ្ដាប់ដាច់ព្រាត់ហើយប៉ុន្តែយ៉ាងណាមុននឹងដល់គូខ្សែក្រវ៉ាត់ក៏សូមរីករាយតាមដានទស្សនាកំសាន្តនៅគូជក់ឆិតបាទគូជក់ឆិតគូទី1បាទគឺវាយបិទភ្នែកបាទការប្រកួតវាយបិទភ្នែកនេះគឺយើងខានធ្វើយូរហើយថ្ងៃនេះបាទទស្សនិកជនដែលកំពុងតែទស្សនានៅក្នុងស្ទូឌីយោផ្ទាល់គឺបាទសប្បាយចិត្តហូសោចកញ្ជ្រៀវបាទដល់លើកីឡាករទាំងពីរដែលធ្វើការប្រកួតនៅក្នុងពេលនេះបាទហើយបញ្ជាក់ដែរថាកីឡាករទាំងពីររូបនេះមិនមែនជាកីឡាករបដាលទេគឺជាទស្សនិកជនតែទស្សនានៅក្នុងស្ទូឌីយោផ្ទាល់ដែលគាត់ស្ម័គ្រចិត្តមកប្រកួតជូនទស្សនិកជនកំសាន្តតែម្ដងអូយអត់ដឹងឈ្មោះអីទេអាតាខៀវក្រហមខៀវក្រហមអាតាក្រហមមិនលបូតភ្នែកបាទលបូតកសែងបាទឥឡូវនេះខៀវកំពុងតែទាត់ចោលម្នាក់ឯងហើយហើយក្រហមនេះកំពុងតែដាល់ខ្យល់ដូចគ្នាបាទតើហើយអាអាយ៉ែឡើយមកជើងចាប់មុខអាញាកដាលើអាញាយ៉ាប្រាក់នេះបាទអូយរវាឆ្វេងស្ដាំតែក្រហមនេះទៅទឹះសេងអត់ដាល់ដាល់សងវៀនដាល់ខ្សែរិញហើយហើយខៀវនឹងមកជាហៀងនេះតែទៅអាអូយអូនេះឆ្លោះគ្នាបាទអត់ដាល់ឡៃគូនេះឆ្លោះគ្នាមួយខ្សែរិញបាទព្រោះអត់តាន់ប៉ះគ្នាទេប៉ះហើយប៉ះហើយប៉ះហើយតើហើយបាទអូយអាប៉ះបាបបន្តិចឥឡូវនេះបាទគឺឆ្ងាយពីគ្នាទៀតហើយអាតិចតិចសោកតែសោកមុខអាញាកដាលម្ដាយនេះគឺបាត់ទុលផ្អកអាញាកដាលតើឆ្វេងស្ដាំនេះខៀវនេះនឹងទៅណាទៅណីទេអាញាកដាលចាប់ទាញដៃនេះទៅអីបាទអារវាឆ្វេងអូយបាទប្របាក់ទ្រាំសោចបានអាប៉ះគ្នាហើយប៉ះគ្នានេះឡើយប៉ះអូយស្ដាំអត់ចំអូទៅអាញាកដាលហ្នឹងហើយដាក់ទៅអាប៊ីអាញាកដាលទៀតអូយអាទៅហើយចំអាញាកដាលទៀតអាញាកដាលចាប់ដៃទីទៅបាទអូយបាទអាអត់តាន់មកប៉ះគ្នាបានម្ដងអាហ្នឹងហើយដាក់ទៅបាទអូយសង្ស័យណាស់មុខអាញាកដាលហ្នឹងចាប់ទឹកទី1បានដាក់ច្រើនសន្តិសុខទឹកប្រាក់20លានរៀល50រង្វាន់ទូរស័ព្ទដៃ iPhone 50រង្វាន់និងផលិតផលសៀងភៅរាប់លានរង្វាន់ថែមទៀតទឹកទី2សូមសាកល្បងកោស្ទីកឺនៅថ្ងៃនេះសៀងភៅបាទនេះជាគូមួយដែលយើងទស្សនាកំសាន្តដើម្បីបើកឆាកកដោបរិយាកាសសប្បាយរីករាយតិចសិនដល់ទស្សនិកជនបាទគូនេះគេហៅថាចងភ្នែកមើលមិនឃើញអីទេមានអាញាកដាលមួយគ្រាន់តែជួយខាត់ខ្លាច់គ្រោះថ្នាក់បាទខ្លាច់កវិកវ័តទៅគេចឹងក៏គ្រោះថ្នាក់ដែរណាបាទបង្កលករហត់អីយូយអាញាកដាលអីយ៉ាដូចគេឲ្យអូយទៅវាយអាញាកដាលណាអគុយអាញាកដាលលោកដឹករំឲ្យតែប៉ះសាច់វាយអានេះគេហៅថាខ្នងដៃកសាច់បាទដៃកសាច់ដែរឲ្យតែប្រហែលវាយទាំងអស់ហ្នឹងឯងអឺវាយទៅនឹងទៅណាទៅណីទេអឺអាជើងរៀងខ្លួនអានេះយើងនិយាយឲ្យចំតាវាយត្រូវបានពិទុវាយត្រូវបានពិទុយ៉ាងណាដាក់ត្រូវមុនបានពិទុមុនបាទមកគល់ក្រហមរៀងរបូតផ្នែកតិចហើយមើលឃើញវាយដាច់ស្ងាលហើយមួយមើលគេបិទអងគេទំនោរមកគេដល់ដូចអឺមិនសោយមិនស្ដាំស្ដាំសោយដូចនេះអីយូយបាទចាប់ពីគូនេះទៅយើងនឹងមានគូបដាល់គុណខ្មែរឲ្យទស្សនិកជនថ្ងៃនេះគឺការដណ្ដើមយក3ពិន្ទុវាបញ្ចប់ទៅហើយវាឈានចូលដល់ការប្រកួតវគ្គពាក់កណ្ដាលបាច់ព្រាត់គឺអ្នកប្រដាល់ជេកសយាមហើយជាមួយនឹងអ្នកប្រដាល់ថៃបាទហើយនឹងថៃគេប៉ះគ្នាយកឈ្នះហើយជឿនល្បីហើយនឹងឯមលេងលីគេប៉ះគ្នាយកឈ្នះដូចគ្នាថ្ងៃនេះបាទបន្តិចទៀតពួកគេនឹងបង្ហាញជូនលោកអ្នកទស្សនាហើយតែមើលថាតើជេកសយាមជឿនល្បីអែមលេងលីបាទខ្វានិតអ្នកណាគេនឹងមានឱកាស
បាទទៅវគ្គបន្តអ្នកណាគេនឹងមានឱកាសបាទយកទឹកប្រាក់ដល់ច្រើនសន្តិសុខពីពេទ្យជ្ជបើកម្លាំងខារបាយបាទខ្វាន់អិចបាទខ្វាន់អិចហើយជាមួយនឹងជែកសយ៉ាមប្រាយើងនិយាយទូទាយឲ្យហើយណាលោកបណ្ឌរាបាទបាទសិនអាកាទូទាយក្នុងអារម្មណ៍យើងនេះយើងគិតថាបាទបាទជឿល្បីប៉ាប់អែមនឹងនេះប្រហែលជាវាយក៏ក្រើកក៏ក្រើកបាទប្រាខ្លាចតែខ្វាន់អេជាមួយនឹងជែកសយ៉ាមលុំលុំងុំងុនទេបាទប៉ានេះនិយាយត្រង់ពួកកីឡាករថៃភាគច្រើនតែវាយប៉ាថៃសុំតែវាក់ដាច់ព្រាត់មកបន្លំយកលុយដែរហ្មងបាទបាទបន្លំយកលុយដែរម្ដងវាយឲ្យតែហើយឲ្យតែរួចឲ្យតែចាប់ទឹកឲ្យតែរួចតែឥឡូវនេះសង្ឃឹមថាពួកគាត់ទាំងពីរហ្នឹងវាយថ្ងៃនេះឥឡូវនេះគឺជាពេលវេលាចុងក្រោយហើយបើសិនជារូបមន្តហ្នឹងវានៅតែអញ្ចឹងប្រហែលជាកែសម្រួលនៅវាក់ក្រោយទៀតបាទបាទបដែបដែអវាយងុំងុំអញ្ចឹងទូសនេកជនខំបំណងហើយអូខេណាយទឹកចេញក្រៅបាទណាយទឹកចេញក្រៅមិនហើយចេញតែក្រៅណាយទឹកប្រដាល់គុណខ្មែរបាទអ្នកវាយទៅណាទឹកទី3ដែលជាទឹកដាច់ព្រាត់បាទឱកាសនេះក៏ឆ្លាតមកគុណដល់ទឹកត្រជាកម្មាដល់កំប៉ោងរង្វាន់មហាសាលពីទឹកត្រជាកម្មា10កំប៉ោងប្រចាំឆ្នាំ2020បានមកដល់ទៀតហើយចាប់ពីថ្ងៃទី1ខែមករា2020តទៅទឹកត្រជាកម្មា10កំប៉ោងនឹងចាយរង្វាន់ដល់ច្រើនទ្វេដងទឹកប្រាក់10លានរៀល50រង្វាន់1លានរៀល100រង្វាន់និងទឹកត្រជាកម្មា10កំប៉ោងរាប់លាន10ថែមទៀតផងលោកអ្នកគ្រាន់តែពិសារទឹកត្រជាកម្មា10កំប៉ោងថ្ងៃនេះនៃពីនិតមើលនៅក្នុងគម្របដបបាទរង្វាន់ដល់ច្រើននឹងខ្លាយទៅជារបស់លោកអ្នកទឹកត្រជាកម្មា10កំប៉ោងផ្ដល់នូវសុខភាពដល់ខ្លាំងក្លាបាទឥឡូវទស្សនាទៀតទស្សនិកជនបាទទឹកទី3ហើយក៏ជាទឹកផ្ដាច់ព្រាត់ហើយសម្រាប់កីឡាករបាទទាំងពីរបាទគឺវាយបិទភ្នែកដូចទៅកបលែងមែនទេទស្សនិកជនបាទអត់ទាន់បានប៉ះគ្នាទេគឺថាវាយខ្យល់រហូតបាទហើយកណ្ដាប់ដៃក៏ហោមិនខៀវអូប៉ះឯងឯនេះប៉ះគ្នាហើយដាក់ហើយអាអាតែអញ្ញាកណ្ដាលហ្នឹងក៏ពីត្រូវម្ដងម្ដងដែរបាទជាផ្លិចខ្លួនដល់ដាក់អញ្ញាកណ្ដាលចំដៃឯនេះអាចខៀវដែរភ្នែកបាទឥឡូវនេះទល់មុខអញ្ញាកណ្ដាលហើយអត់ទៅសនេកជនកំភ្លេចបាទចាប់គូនេះទៅយើងដល់គូសាយក៏បាត់ហើយបាទគឺជែកសយ៉ាមប៉ះជាមួយនឹងខ្វាន់អិចអាតើគ្នាឲ្យមកដៃស្ដាំឆ្វេងអូយបាទពេញអាឥឡូវនេះផត់បែកគ្នាទៀតហើយបាទអញ្ញាកដាលរុញអញ្ញាកដាលកដាលរុញដាក់អញ្ញាកដាលទៀតបាទអត់លែងស្គាល់អញ្ញាកដាលហើយអាសំខាន់បិទភ្នែកមើលឃើញបាទមើលឃើញចឹងអត់ដឹងថាអញ្ញាកដាលឬក៏ដៃគូប្រកួតខ្លួនទេបាទអញ្ចឹងក៏សូមបញ្ញាគូវាយបិទភ្នែកបាទអើទូកំប្លែងនេះផងដែរជូនដល់ពុកម៉ែបងប្អូនទាំងអស់ដែលកំពុងតាមដានទស្សនានិងគាំទ្រគុណខ្មែរនៅក្នុងសង្ឃវិញ្ញាណទូទួលវិយ័នទាំងអស់ផងដែរបាទស្អែកបងប្អូននៅក្នុងខាងកែផោះបាទនៅបាទភូមិរាធី1រាធី2បាទចូលចិត្តណាស់សម្រាប់បដាវិយ័នអាចិត្តចាប់ទឹកទី3ហើយទស្សនិកជនសោយហោពេញនៅក្នុងស៊ូយូនេះថាកំ្លែងមែនទែនបាទយូយូដាក់ម្ដងអញ្ចឹងទៅប្លែកបាទព្រោះយើងការធ្វើការប្រកួតបិទភ្នែកនេះយូដែរហើយបាទដូចចង់មួយឆ្នាំហើយឆ្នាំជាងហើយបាទតែឥឡូវមកវិញហើយហើយយើងនឹងខំកម្មវិធីនឹងខំរិះរោអ្វីដែលប្លែកប្លែកអមដាក់បញ្ជូនទស្សនិកជនទស្សនាអេសែឲ្យទស្សនិកជនទស្សនាទៅបាទសប្បាយចិត្តអារម្មណ៍ល្អបាទបាទបាត់កង្វល់ទាំងឡាយបាទឃើញអូយបាទហើយបកគល់ក្រហមនៅថាកដាប់ដៃរអញ្ញាកដាជួបគ្នាហើយកន្លែងហ្នឹងធ្វើម៉េចបាទអអញ្ញាកដាប្រកួតទៀតបាទបែរអញ្ញាកដាទៀតបាទក្រហមនៅទៅផ្សេងហើយបាទចាប់ទឹកទី3បាទចាប់ទឹកហើយជាមួយរងចាំលទ្ធផលសម្រាប់ការប្រកួតនៅពេលនេះក៏ថ្លែងអរគុណម្ចាស់បឋមយើងគឺភេសជ្ជៈពៅកម្លាំងខារបាយគឺភេសជ្ជៈពៅកម្លាំងលំដាប់លោកទទួលបានសញ្ញាបត្រ ISO 9001 22000សញ្ញាបត្រ HACCP GMP Islamic ដែលបញ្ជាក់អំពីសុវត្ថិភាពចំណីអាហារដែលបញ្ជាក់អំពីបាទសម្រាប់បងប្អូនមូស្លីមអ៊ីស្លាមទទួលទានបានជុំវិញពិភពលោករាល់និមិត្តសញ្ញាផ្សេងៗលើសម្បកកំប៉ុងខារបាយជានិមិត្តសញ្ញារបស់រោងចក្រទេដូច្នេះសូមអ្នកពិសាក៏មានការស្រពេចស្រពិលផន់ច្រឡំរាល់រង្វាន់ទាំងអស់របស់ភេសជ្ជៈបើកម្លាំងខារបាវគឺមានតែនៅក្នុងក្របិលកំពង់ខារបាវតែប៉ុណ្ណោះជូនហើយគូទាំងពីរនេះស្មើគ្នាបាទស្មើគ្នាគឺម្នាក់មលៀនមលៀនដូចគ្នាបាទ